បាទជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើបង្គាអប់ទឹកដូងញ៉ាំជាមួយនឹងទឹកត្រីកោះកុងពិសេសរសជាតិគឺថាឆ្ងាញ់ប្លែកមែនទែនហើយសម្រាប់បងប្អូនយើងដែលចូលចិត្តញ៉ាំគ្រឿងសមុទ្របងប្អូនអាចសាកល្បងធ្វើបានបាទហើយបន្តិចទៀតយើងទៅតាមដានទស្សនាដែលធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាហើយមុនដំបូងខ្ញុំយកសក្រីយកមកដំវាទូទូសិនហើយសក្រីនេះខ្ញុំដាក់ទៅ4គល់ទេណាដល់ពេលខ្ញុំដំទូហើយខ្ញុំកាត់វាជា2 2កង់ដល់ពេលកាត់ហើយខ្ញុំយកគល់ក្រេមកក្រាលបាតឆ្នាំងសិនជាមួយលឹកគុយសើចហើយនឹងគល់រំដេងគល់រំដេងខ្ញុំហាន់តាមក្តើងណាដល់ពេលហាន់តាមក្តើងហើយយើងយកមកដាក់ជុំគ្នាមកហើយជាបន្តខ្ញុំយកបង្គាហើយបង្គាដែរខ្ញុំយកវាមកកាត់ប្រុយកាត់ជើងកាត់អាប្រុយប្រុយវាចេញទៅយើងធ្វើយើងទាំងអស់ទៅដល់ពេលកាត់រួចរាល់ហើយខ្ញុំយកវាមកលាងឲ្យស្អាតណាដល់ពេលកាត់ហើយលាងរួចរាល់ហើយយើងយកពគាហ្នឹងដាក់លើឆ្នាំងយើងមកហើយយើងរៀបវាឲ្យមានលំដាប់លំដោយមករៀបវាស្អាតមកពគាខ្ញុំដាក់3ខាំថ្ងៃនេះដល់ពេលរៀបពគាហើយខ្ញុំដាក់ទឹកដូងហើយទឹកដូងខ្ញុំដាក់ទឹកដូងក្រអូបបើសិនបងប្អូនអត់មានទឹកដូងក្រអូបបងប្អូនដាក់ទឹកដូងធម្មតាក៏បានដែរខ្ញុំដាក់មួយផ្លែដល់ពេលដាក់រួចរាល់ហើយយើងបិទគម្របយើងយកវាទៅចំហុយតែម្ដងហើយយើងដាក់វាឆ្អិនមកហើយពេលយើងចាំបកាយើងមកយើងមកធ្វើទឹកត្រីកោះកុងសិនហើយខ្ញុំដាក់ខ្ទឹមសជាមួយម្ទេសស្រស់ម្ទេសខៀវយើងហ្នឹងយើងបុកឲ្យម៉ត់មកដល់ពេលបុកម៉ត់ហើយខ្ញុំដួសវាដាក់ចានសិនដើម្បីយើងមកផ្សំគ្រឿងណាហើយខ្ញុំមកផ្សំគ្រឿងតែម្ដងមុនដំបូងដាក់ប៊ីចេងស្ករសជាមួយទឹកត្រីហើយនឹងក្រូចឆ្មាក្រូចឆ្មាខ្ញុំដាក់2ចំណិតសិនណាហើយយើងកូរវាមកហើយបងប្អូនអាចភ្លក់តាមចំណងចំណូលចិត្តបានបើសិនជាវាស្ទើរអីយើងថែមថយទៅតាមនឹងទៅហើយសម្រាប់ទឹកត្រីកកុងក៏មានប៉ុណ្្នឹងទេរសជាតិថាឆ្ងាញ់ហើយឥឡូវយើងមកមើលបង្គាយើងវិញបង្គាវាក៏ឆ្អិនហើយដែរហើយយើងបិទភ្លើងយើងចាប់វាឡើងមកទុកអុកតិចទៅចាំយើងយកមកជាលក់ជាមួយនឹងទឹកត្រីកកុងណាដូចខ្ញុំប្រាប់តាំងពីដំបូងអញ្ចឹងរសជាតិវាថាឆ្ងាញ់ប្លែកមែនទែនហើយបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំបាទហើយសម្រាប់វីដេអូនេះគឺមានប៉ុណ្្នឹងទេបាទសូមអរគុណរកការតាមដានទស្សនារបស់បងប្អូនតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា